សួស្តីអ្នកទាំងអស់គ្នាឥឡូវគឺយើងបានធ្វើដំណើរកំសាន្តមកដល់កោះប៉ែននៅទឹកដីខេត្តកំពង់ចាមនេះគឺជាទេសភាពនៅលើកោះប៉ែនហើយក្រុមការងាររបស់ខ្ញុំសក្រុមការងារគ្នាខ្ញុំមានសមាជិកមកពីវិទ្យាល័យបយ័នមួយមកពីវិទ្យាល័យខ្នាពោមួយ Hello Hello ដែរបង Hello ហើយមកពីវិទ្យាល័យអរញ្ញសាគរមួយដែរហើយនឹងចាមាន វិទ្យាល័យសែនសុខ មានវិទ្យាល័យសែនសុខ OK ដាក់ទៅរកគ្នាសិនបើក្រុមជិះមកពីសាលាចូលវីដេអូមួយ គេឡៃស្អីបកគេ អត់តែមកគេអូយល្បី ស្អីបកគេ ចាល្បីល្បីល្បីដោយសារតែមានសិស្សនិស្សិតអីដល់15នាក់ទៅចាអត់គ្រូមកពីសាសពគ្រូមកពីកោកថ្នោតមែនគ្រូនិយាយឡើងកោកដល់តែពួកខ្ញុំដល់គឺសត្វមកពីខេត្តសៀមរាបអើយឥឡូវយកទស្សនភាពនៅលើកោះប៉ែមួយសិនមកចាំដល់ហើយ ខ្ញុំមកមកកាហ្វេនេះមកមកចាញ់ទូអីចាញ់ មក ដ មកមកគេគ្រូ មកចាញ់ទូដ មកចាញ់ មករត់ទូដ អូខ្ញុំមិនដែរទេអ្នកសៀមរាបដែរមានក៏ប្រាប់ភាសាចាញ់ទឹកដល់យើងមិនដែរលឺចុះមករត់ទឹកដល់លឺដល់ពេលមកចាញ់ទឹកដល់ គេធ្វើស្ពានហ្នឹងគេកងកម្មហ្នឹងគឺខ្ញុំអត់បានចាញ់ទេ អូមកចាញ់ទឹកដល់មកចាញ់ទឹកដល់ចាអ្នកនរគ្នាតោះយើងមកមកកយកូនទេសភាពនៅទឹកដីកោះប៉ែនបន្ថែមអ្នកនរគ្នាបើសិនជាចង់មកលេងនៅទីនេះអញមកលេងរៀងភ្លឺជាងនេះតិចគឺកាន់តែល្អតែខ្ញុំមករៀងតែសារតជិះមកពីក្នុងក្រុងហើយកាមេរ៉ានេះស្អាតទេតើកាមេរ៉ា TikTok ហើយបើសិនជាចង់មកលេងអ្នកនរគ្នាមកពីភ្លឺបន្តិចឥឡូវខ្ញុំកំពុងតែធ្វើដំណើរទៅអឺអឺទៅស្ពានស្អីគេ បាយឆាសមិនប្រកបទៅគេមកធ្វើ បាយឆាធ្វើសមុទ្រក្តាប់ពគាជាងឯងបន្តមកទេសភាពតសិនផ្កាអ្នកដូងហើយអ គេដល់ឆាគេរៀន ឆាគេមកសាដេតា លឺណែអ៊ំទៅកាន់តែបុនគេសាច់គេរៀនយូរមកហើយមក រឿងនឹងក៏អ្នកនរគ្នាឥឡូវពួកយើងកំពុងតែធ្វើដំណើរតាមទៅកាន់ស្ពានស្អីឈួតឮថាប្រហែលជាប្រវែង700ម៉ែត្រដែរចូលនឹងឆឹងស្តុបកាមេរ៉ាទៅសិនចាអ្នកនរគ្នាឥឡូវកំពុងតែបដានិយាយគ្នាបដា ប្រហែលតែកន្លាញ់ ពួកអខ្ញុំយូរយូរជុំគ្នាម្ដង ទៅទៅរត់នេះ មកទៅទៅទៅ ទេខ្ញុំជិះឡើងឡើងទៅផ្ទះមកដល់តែជាព្រឹក បា ឡើង ទសាច់ ទៅ ខ្ញុំប្រហែលណាខ្ញុំគេដាក់សាច់ ខ្ញុំ លើនេះ ជិះមកឡើងផ្ទះពុកលើទីនេះ នេះអ្នកនរគ្នាទៅភាពគាត់ហើយស្រួលដែរចាប់ហើយស្រួលឃើញស្ពានឆោតឆោតដល់ពីក្រៅហ្នឹងគឺស្ពានគីសូណារបស់យើងហើយអ្នកនរគ្នាឥឡូវយើងកំពុងតែបើឈួរទៅកាន់ស្ពានស្អីរៀងនៅកណ្ដាលហើយប៉ុន្តែដោយសារតែយើងមានគ្នាហើយបរិយាកាសក៏ស្រស់ស្រាយទៅគឺអត់ទៅហត់ទេ OK សំខាន់គឺមានប្រុសស្អាតនៅពីក្រោយពីរនាក់ចាំការពីរវាអង្គរៈប្រុសស្អាតនៅជួយការពីរនេះអ្នកនរគ្នាគឺស្ពានអាស្រ័យគេធ្វើអ្នកនរគ្នាដើរទៅអមមានអារម្មណ៍ថាផិតផិតតិចដែរប៉ុន្តែគេធ្វើលក្ខណៈក្រងណាវាក្រំដល់ជាងស្ពានចូលបន្តិចបើសិនជាស្ពានចូលខ្ញុំប្រហែលជាដើរការរៀន700ម៉ែត្រហ្នឹងគេថាស្ពានចូលអឺយើងធីងថងធីងថងតែនេះវាតែវានឹងតែស្អាតមែនតើឡើងស្ដារអ្នកនរនេះគឺជាថ្ងៃទីអឺថ្ងៃទី3ដែលខ្ញុំមកដល់ទៅដីខេត្តកំពង់ចាមហើយប៉ុន្តែទៅតែបានថតវីដេអូនេះទេដោយសារតែអត់សូវមានពេលពលឡានផងអីផងទៅក៏ខ្ជិលតែម្ដង Hello គេចង់និយាយអត់មានចំណារអារម្មណ៍មិនដល់ពេលបានមកដល់កន្លែងដែរមកស្កាត់អត់ចូលតែមកដល់ សបាយសបាយអារម្មណ៍ស្រស់ស្រាយលះទុកកំងល់ មានអីប្លែកអត់ពីខាងជីវិតយើង ខ្លាចអីវាជាដីកោះ តែក៏ ដីកោះហើយទេសភាពនេះស្អាតខ្លាចតែធម្មជាតិ ធម្មជាតិ ខ្យល់អាកាសទាំងការរស់នៅរបស់ប្រជាជនមើលទៅគឺស្រស់ស្រាយស្អាត ហើយអ្នកនរសម្រាប់ទេសភាពមកក៏មានអារម្មណ៍ស្រស់ស្រាយដែរហើយពួកយើងកំពុងតែធ្វើដំណើរដើរលើស្ពានហើយឆ្លងទៅតាមខាងទៀត។